ចាសួស្តីថ្ងៃនេះទូចូលទៀតហើយចាចឹងអឺនៅជាងដែលខ្វះទ្វារថ្ងៃមុនទ្វារចូលហើយអាចចេញមកយកបានចាហើយរាល់ព័ត៌មានលម្អិតអាចចាត់ទៅមកបាន097 61 26 168ចាទូចូលមកមកថ្មីថ្មីក៏មានដែរចាអរគុណមេជាងដែលតែងតែចុច Subscribe គឺមួយនឹងជួយកំងរហូតមកចាជំពើបងហេងហេងចាសម្រាប់បើបងប្អូនដែលអត់ទាន់បានចុច Subscribe អីអាចជួយចុច Subscribe មកដើម្បីទទួលបានរាល់ព័ត៌មានលម្អិតចាហើយអ្វីដែលសំខាន់ដែលខ្ញុំបញ្ជាក់បងប្អូនពីវីដេអូឃ្លីបមុនដែរថារាល់តំណែងអីវ៉ាន់របស់ក្រុមហ៊ុនមួយមួយវាអត់ដូចគ្នាទេអញ្ចឹងតម្លៃក៏វាអត់ដូចគ្នាដែរអញ្ចឹងរាល់ការដែលប្រៀបធៀបបងប្អូនកុំប្រៀបធៀបដោយសារតែផលិតផលវាខុសគ្នាចាក្រុមហ៊ុនគេផលិតផលផ្សេងក្រុមហ៊ុនពួកខ្ញុំផលិតផលផ្សេងចាចាហ្នឹងហើយអញ្ចឹងរាល់ព័ត៌មានបងប្អូនចង់ដឹងបងប្អូនអាច chat សួរបានឬមួយក៏ call មកមកមើលផ្ទាល់នៅទីតាំងហើយរាល់ការប្រៀបធៀបបងប្អូនក៏ប្រៀបធៀបដូចខ្ញុំនិយាយដដែលដដែលអញ្ចឹងថាក្រុមហ៊ុនមួយគឺផលិតផលមួយក្រុមហ៊ុនគេផលិតផលរបស់គេក្រុមហ៊ុនពួកខ្ញុំគឺផលិតផលរបស់ពួកខ្ញុំអញ្ចឹងអឺរាប់តម្លៃវាទៅតាមនឹងដែរចានេះមកទៅពួកខ្ញុំចានេះមកច្រើនបងប្អូនឯងជិះមកមើលផ្ទាល់បានចាម៉ូតថ្មីថ្មីច្រើននេះអឺជាផលិតផលដើមឆ្នាំ2026ហ្មងស្អាតក្បាច់ធម្មតាតែមើលទៅមានភាពតាក់ទាញរស់រវើកតែម្ដងចាម៉ូតនេះគឺជាម៉ូតប្រចាំរបស់ក្រុមហ៊ុនរបស់ពួកខ្ញុំចាជាម៉ូតដែលពេញនិយមមិនចេះសាបសូន្យដោយសារតែមេគាត់តែងតែ design បែប មិនរញ៉េរញ៉ៃច្រើនហើយសាមញ្ញតែមានភាពតាក់ទាញចាចាំបងប្អូនទៅទៅយល់ថាការងារវាការ design ចេញមកវាអត់ដូចគ្នាទេអញ្ចឹងពួកខ្ញុំចូលចិត្តការ design បែបសាមញ្ញសាមញ្ញតែមានភាពតាក់ទាញរស់រវើកចាអត់ជួយចុចក្នុងការដែល design ក្បាច់ច្រើនទេចាហើយនេះគឺក្បាច់លាតធម្មតាតែម្ដងចាមានច្រើនមកចឹងថាបើឲ្យរៀបរាប់គឺច្រើនមែនតើអញ្ចឹងពួកខ្ញុំតែចង់ឲ្យបងប្អូនជួយមកមើលផ្ទាល់ដោយខ្លួនឯងចានេះគឺការ design បែបចាផ្ទះចិនខាងទ្វារចិនតែម្ដងចាចាំបងប្អូនអាចជួយមកមើលផ្ទាល់ចានេះជាប្រភេទគេហៅថាដៃស្ពាន់ចា design បែបរបៀបដៃស្ពាន់OK អរគុណជូនពរបងហេងហេងចារាល់ព័ត៌មានលម្អិតទេបងប្អូនអាចតាក់ទងមកបានចា097 61 26 168អរគុណជំរាបលា។